សូមអញ្ជើញអង្គុយចុះអង្គជំនួយជំរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសន្និការនៅថ្ងៃនេះតាមកាលវិភាគបានគ្រងទុកគឺយើងបន្តស្ដាប់សេចក្តីថ្លែងការណ៍របស់ដើមម្ដងរដ្ឋវនីនៅចំពោះមុខអង្គជំនួយជំរះនិងចំនួនបីអ្នកហើយម្នាក់យើងនឹងធ្វើការស្ដាប់ដែលថ្លែងការពីចម្ងាយក្លាមជីសម្រាប់ការឡើងរាយការណ៍អំពីស្ថានភាពវត្តមានអវត្តមានភាគីនិងបុគ្គលដែលត្រូវអញ្ជើញចូលរួមក្នុងកិច្ចដំណើរការសម្រាប់ការសម្រាប់ថ្ងៃនេះសូមគោរពលោកធានភាគីដែលត្រូវចូលរួមនៅក្នុងកិច្ចដំណើរការនីតិវិធីសន្និការក្នុងថ្ងៃនេះមានវត្តមានគ្រប់ចំនួនចំណែកឯដើមម្ដងរដ្ឋបព្វនីដែលត្រូវមកផ្ដល់សក្ខីកម្មនៅក្នុងថ្ងៃនេះលោកស្រីឈិនណាវីលោកជុំស៊ីរ៉ាត់លោកស្រីជុំនៅមានវត្តមានរងចាំការកោះហៅពីអង្គជំនុំជម្រះខ្ញុំបានត្រួតពិនិត្យអត្តសញ្ញាណរបស់ដើមម្ដងរដ្ឋបព្វនីរួចរាល់ហើយចំណែកឯដើមម្ដងរដ្ឋបព្វនីលោកស្រីអ៊ូសាវរិទ្ធបានត្រៀមខ្លួនរួចហើយដើម្បីមកដល់ចម្លើយតាមរយៈការចូលរួមពីចម្ងាយពីប្រទេសបារាំងនៅរុស្ស៊ីលនេះអញ្ជើញលោកមេតាវីអឡង់វេណឺ Thank you.អញ្ជើញមេតាវីស៊ូសិនស្គីThank you. Good morning, Mr. President. Good morning, Your Honours. First, I would like to make the following request concerning the order of the appearance of the civil parties of today. I would like to request to start with Mr. Jum Sirat. And Mrs. Jin Navi is present at the court, but...She does not feel well. She's not in the courtroom. She is downstairs in the civil party room and does not feel well at the moment to be able to testify in the morning. She believes that she could probably and hopefully be able to testify after having lunch and after having a meal at lunch. Now she is laying down and taking a rest and therefore,I would like to request the chamber to change the order as I said and to start with Mr. Jum Sirat in the morning session and to look then later on how Ms. Jin Navi health state is. Thank you. God means stand up here, stop up here, young man, no pain, no young, no picharana, no get the time, cry, some of them.អរគុណចំពោះមេតាវីទាំងពីរដែលបានផ្ដល់ព័ត៌មានពីការមិនអាចចូលរួមបានរបស់ដើមម្ដងរដ្ឋវនី2286ហើយនឹងមានបំណងក្នុងការរៀបចំនៅការចូលរួមសាជាថ្មីនេះជាឱកាសក្នុងការដែលនាំឲ្យ
អង្គជំរះមានការគិតគូរពិចារណានិងរៀបចំរបៀបនៅក្នុងការស្ដាប់ដើមនឹងរដ្ឋបវេនីនេះសាជាថ្មីដែលឡែកសំណើសុំរបស់មេធាវីស៊ូសិនតគីអង្គជំរះយល់ព្រមតាមសំណើនេះមន្ត្រីតុលាការអញ្ជើញដើមនឹងរដ្ឋបវេនីជុំស៊ីរ៉ាត់មកកាន់កៅអីដែលបានរៀបចំទុកសម្រាប់ដើមម្ដងរដ្ឋបវេនីនៅចំពោះមុខអង្គជំនុំជម្រះដើមមិនដឹងរដ្ឋបវេនីតើលោកឈ្មោះជុំស៊ីរ៉ាត់អញ្ចឹងពិតមែនដែរឬទេ អញ្ចឹងពិតមែនលោកប្រធានលោកជុំស៊ីរ៉ាត់មើលរៀបចំនៅការសួរមុននឹងឆ្លើយចាំមើលភ្លើងនេះបើកំហុសក្រហមមិននឹងជាសញ្ញាដែលអាចលោកឆ្លើយបានពីព្រោះដើម្បីឲ្យប្រព័ន្ធទំលេងរបស់លោកផ្សព្វផ្សាយនៅប្រព័ន្ធសម្លេងនៅក្នុងសាលនេះផងហើយនឹងបតិចរិតកត់ត្រានៅសម្ដីរបស់លោកដែលបាននិយាយនៅចំពោះមុខអង្គជំរះតើលោកសពលោកមានអាយុប៉ុន្មានឆ្នាំហើយខ្ញុំអាយុ68ឆ្នាំលោកមានទីកន្លែងកំណើតនៅឯណាដែរខ្ញុំកើតនៅឃុំលវីស្រុកព្រៃឈរខេត្តកំពង់ចាមទីកន្លែងលំនៅសពថ្ងៃតើលោកនៅទីកន្លែងណាហើយលោកប្រកបមុខរបររកស៊ីធ្វើអ្វីដែរថ្ងៃខ្ញុំនៅជ្រួយចង្វាខ្ញុំជាប្រធានក្រុមហ៊ុនបច្ចេកវិទ្យាព័ត៌មាននៅប្រទេសខ្មែរតាំងពីឆ្នាំ2003ឪពុកបង្កើតរបស់លោកឈ្មោះអ្វីហើយសប្តាហ៍នេះតើគាត់នៅរស់ឬក៏គាត់ទទួលមរណភាពហើយឪពុកខ្ញុំឈ្មោះជុំដឹមសប្តាហ៍ស្លាប់ចុះម្ដាយរបស់បង្កើតរបស់លោកតើគាត់ឈ្មោះអ្វីហើយសប្តាហ៍នេះគាត់នៅរស់ឬក៏គាត់ទទួលមរណភាពហើយម្ដាយខ្ញុំឈ្មោះគឹមតាតសប្តាហ៍ទទួលមរណភាពហើយលោកជុំសេរ៉ាត់តើលោកមានបងប្អូនបង្កើតប៉ុន្មានអ្នកជម្រាបលោកប្រធានបងប្អូនខ្ញុំ8អ្នកបរោះ4ស្រី4ចូលលោករៀបរាប់នៅឈ្មោះរបស់បងប្អូនបង្កើតរបស់លោកតាមលំដាប់ពីបងគេបងអស់ហើយជាបន្តបន្ទាប់រហូតដល់ពៅគេតើមានឈ្មោះអ្វីខ្លះ
បងបងអស់ឈ្មោះជុំសារុនបន្ទាប់មកបងស្រីឈ្មោះជុំសារិនបន្ទាប់មកបងស្រីឈ្មោះជុំស៊ីម៉ាលីបន្ទាប់មកបងស្រីមួយទៀតឈ្មោះជុំស៊ីម៉ាឡៃបន្ទាប់មកខ្លួនខ្ញុំជុំសៀរ៉ាតបន្ទាប់ពីខ្ញុំមានជុំណារិតបន្ទាប់ពីជុំណារិតមានជុំស៊ីណាវីជាស្រីហើយបន្ទាប់ពីស៊ីណាវីប្អូនពៅគឺជុំស៊ីណារ៉េតជាកិច្ចបន្តអង្គជំរះផ្ដល់ឱកាសទៅមេធាវីស្ទូសិនស្គីដែលជាមេធាវីតំណាងឲ្យដើមបណ្ដឹងរដ្ឋប្រវេណីរូបនេះដើម្បីឡើងធ្វើតេជោថ្លែងការបង្ហាញអំពីអត្តសញ្ញាណរបស់ដើមបណ្ដឹងរដ្ឋប្រវេណីហេតុដែលនាំឲ្យដើមបណ្ដឹងរូបនេះសុំតាំងខ្លួនជាដើមបណ្ដឹងរូបនេះទំនាក់ទំនងនៃការបដិងទាមទារសំណងរបស់ដើមបណ្ដឹងរដ្ឋប្រវេណីរូបនេះទៅនឹងបទក្រិតដែលបានចោទប្រកាន់ចំពោះជនជាប់ចោទពាក់ព័ន្ធទៅនឹងអង្គហេតុនៃមន្ទីរសន្តិសុខស21នៅក្នុងអំឡុងពេលកម្ពុជាប្រជាធិបតេយ្យចាប់ពីថ្ងៃទី17ខែមេសា75រហូតដល់ថ្ងៃទី6ខែមករាឆ្នាំ1979ព្រមទាំងផុសតាងនានាដែលមានដើម្បីគ្រប់គ្រងដល់ការប្រឹងទាមទារសំណងរបស់ដើមបណ្ដឹងរដ្ឋប្រវេណីជុំសេរ៉ាត់សូមអញ្ជើញYes, thank you, Mr. President. I will be brief. The identity of Mr. Jum Sirat is proved by his ID card. It is already on case file. The relation to the case is as follows. He lost two of his brothers, that is Jum Narit and Jum Sinaret in Tusleng, and as well,was as well in Tusleng and entered Tusleng on 29th of October 76 and was arrested on 1st of January 1977 and according to the evidence that my client received in Tusleng during the visit there. Concerning the reparations, my client leaves this question for his lawyers, and I would like to inform you that we will proceed as follows. First, Mr. Sirat will put a few questions to him, and he would like to get then the floor. Hi, now for this, we have some announcement to proceed. Thank you. Jum Sinaret, quat thuca, quat tatu medica. Ba som Jum Sirat, ba som phe tu, cu quat som thuca day thang ca. Chơi được Jum Sirat, ông Jum đây, đó là ca.ដល់លោកដើម្បីធ្វើសេចក្តីថ្លែងការណ៍រៀបរាប់ប្រាប់ដល់អង្គសន្និការអំពីទំនាក់ទំនងអំពីហេតុទំនាក់ទំនងទៅនឹងបទឧក្រិដ្ឋដែលត្រូវបានចោទប្រកាន់ទៅលើជំជប់ចោតឈ្មោះកាំងកាអ៊ីហៅដូចដែលមានការប៉ះពាល់ចំពោះរូបលោកក្នុងអំឡុងពេលបង្កើតនិងប្រតិបត្តិការនៃមន្ទីរសន្តិសុខស21ចាប់ពីថ្ងៃទី15ខែមេសា75រហូតដល់ថ្ងៃទី6ខែមករាឆ្នាំ79ដែលនាំឲ្យលោកសម្រាប់តាំងខ្លួនជាដើមម្ដងរដ្ឋបវិនីបដឹងទាមទារសំណងនិងថ្លែងការអំពីស្ថានភាពផ្ទះធនកម្មដែលមានចំពោះរូបលោកជាអាចគឺការខូចខាតផ្នែកខាងរាងកាយសម្ភារៈឬក៏ផ្លូវចិត្តនិងជាផលវិបាកផ្ទាល់ពីបទឧក្រិដ្ឋចំពោះរូបលោកហើយបទផលវិបាកនោះគឺមានកើតមានពិតប្រាកដសូមអញ្ជើញ
សូមជម្រាបលោកប្រធានមុននឹងនិយាយដល់បងប្អូនខ្ញុំដែលជាអរងខ្លួននៅទួលស្លែងខ្ញុំសូមអនុញ្ញាតលោកប្រធានជម្រាបអំពីកិច្ចការដែលខ្ញុំបានធ្វើនៅប្រទេសកម្ពុជាដោយសង្ខេបដើម្បីឲ្យជួយជាពលឺដល់ពាក្យសម្ដីដែលខ្ញុំនិយាយតែក្រោយទៀតខ្ញុំធ្លាប់ធ្វើការនៅប្រទេសកម្ពុជាពីឆ្នាំ1970ដល់ឆ្នាំ1974ក្នុងឋានៈជាអគ្គនាយកក្រសួងផ្លូវសនីនិងទូរគមនាគមន៍ពីឆ្នាំ74ទៅឆ្នាំ75ខ្ញុំបានតែងតាំងជាអ្នកតំណាងប្រទេសកម្ពុជានៅអង្គការជំនាញនៃអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវពេលដែលភ្នំពេញធ្លាក់ថ្ងៃ17មេសាឆ្នាំ1975គឺខ្ញុំនៅក្រៅប្រទេសក្រោយមកខ្ញុំបានមករស់នៅប្រទេសបារាំងហើយខ្ញុំបានទទួលសញ្ជាតិបារាំងដូច្នេះហើយសប្តាហ៍នេះខ្ញុំមានសញ្ជាតិ2សញ្ជាតិខ្មែរហើយនិងសញ្ជាតិបារាំងខ្ញុំមករស់ធ្វើការនៅស្រុកបារាំងតាំងពីឆ្នាំ1975មកនៅក្នុងក្រុមហ៊ុនផលិតឧបករណ៍ខាងទូរគមនាគមន៍ហើយនៅក្នុងឋានៈនោះខ្ញុំបានទៅរស់នៅស្រុកចិនចំនួន6ឆ្នាំក្នុងឋានៈជាប្រធានក្រុមហ៊ុនបារាំងនោះនៅប្រទេសចិនហើយក្រោយមកបានមករស់នៅស្រុកខ្មែរយើងវិញពីឆ្នាំ1999ក្នុងឋានៈជាប្រធានក្រុមហ៊ុននេះទទួលបន្ទុកខាងអាស៊ីអាគ្នេយ៍ដោយខ្ញុំជំរាបលោកប្រធានអំបញ្ញមិញនេះតាំងពីឆ្នាំ2003មកខ្ញុំបានជានិវត្តពីក្រុមហ៊ុនបារាំងហើយបានបង្កើតក្រុមហ៊ុនខ្លួនឯងហៅថាព័ត៌មានវិជាដោយខ្ញុំជំរាបលោកប្រធានអំបញ្ញមិញឪពុកម្ដាយខ្ញុំមានកូន8នាក់ខ្សត់ខ្សោយទ្រព្យសម្បត្តិណាស់លុយកាក់មិនសូវមានគេទេក៏ប៉ុន្តែមានបដាយកូនតែមួយគឺឲ្យខំរៀនវារៀននឹងដូចជាចម្ដៅឡើងនៅក្នុងសង្គមដូចជាមេធាវីរបស់ខ្ញុំបានមានប្រសាសន៍មិញដែលរឿងដែលជាប់នឹងអង្គហេតុ001នេះគឺខ្ញុំមានប្អូន2នាក់ប្អូនប្រុស2នាក់ជុំស៊ីណារ៉េតអាយុ28ឆ្នាំនៅឆ្នាំ1976ហើយនឹងជុំណារ៉េតអាយុ33ឆ្នាំនៅឆ្នាំ1976កឹមសវណ្ណារីហៅដនដែលជាប្រពន្ធជុំណារិតដែលខ្ញុំមិនដែលបានស្គាល់ទេហើយនឹងទារកមួយនៅជាប់នៅស21បើលោកប្រធានអនុញ្ញាតខ្ញុំសូមនិយាយពីម្នាក់ម្នាក់ណារិតជុំណារិតដោយខ្ញុំបានជំរាបលោកប្រធានមិញគ្រួសារយើងខ្លីខ្លោខ្ញុំបានទទួលអាហារូបករណ៍ទៅរៀនប្រទេសបារាំងនៅឆ្នាំ1960ដល់ឆ្នាំ1968បានមកប្រទេសខ្មែរយើងវិញការចំនួននោះតែពេលណាយើងទៅរៀននៅស្រុកក្រៅយ៉ាងហើយគឺមិនដែលមកលេងស្រុកអីវិញបានដូចឥឡូវនេះទេតែទៅហើយទៅរៀនចប់បានមកវិញខ្ញុំទៅនៅ8ឆ្នាំក្នុងពេល8ឆ្នាំដែលខ្ញុំនៅក្រៅស្រុកហ្នឹងជុំអាទិត្យជាបង្គោលគ្រួសាររបស់ខ្ញុំជុំអាទិត្យជាសេះប៉ាកែរៀននៅវិទ្យាល័យយុទ្ធកន្ធរកាលនោះលីសេដេកាកវិទ្យាល័យដេកាកលីសេបារាំង
មាននយោបាយហើយយកអ្នកណាដែលរៀនបកកែបកកែឲ្យមករៀននៅលីសេដេកាឲ្យអាហារឧបករណ៍ដូច្នេះបានជុំអ្នករត់នឹងបានអាហារឧបករណ៍មករៀនថ្នាក់ទីបញ្ចប់មុនបាក់ដុកនឹងនៅលីសេដេកាហើយមានលទ្ធភាពនឹងទៅស្រុកប្រវាំងបន្តទៅទៀតក៏ប៉ុន្តែដោយសារខ្ញុំនៅស្រុកប្រវាំងដោយសារភាពខ្សត់ខ្សោយរបស់ពុកម្ដាយខ្ញុំជុំអ្នករត់ធ្វើពលកម្មមិនយកអាហារឧបករណ៍ទៅសុខភ័ណ្ឌចេញមកបាក់ដុបចូលសាលាគរុកសលវិជាឋានជាតិគរុកសលចេញធ្វើជាគ្រូបឋមសិក្សាបឋមភូមិក្នុងឆ្នាំ1965ឆ្នាំជាមួយគ្នានឹងជន់ជាប់ចោតជុំអ្នករត់នឹងក្នុងឋានៈជាចេញធ្វើការមុនគេបងគូសាយើងអញ្ចឹងត្រូវជួយផ្គត់ផ្គង់ដល់ឪពុកម្ដាយខ្ញុំដល់ប្អូនខ្ញុំពីរនាក់មួយស្រីមួយប្រុសមួយឈ្មោះជុំស៊ីណាវីឲ្យរៀនតជាប់បាក់ដុបហើយឲ្យចេញធ្វើសាស្ត្រាចារ្យបឋមភូមិដូចខ្លួនដែរអបឋមដល់ប្អូនខ្ញុំពៅឈ្មោះជុំស៊ីណារ៉េតឲ្យរៀនដល់បាក់ដុបហើយឲ្យចូលសាលាពេទ្យឆ្នាំ1968ហើយពីឆ្នាំ1960មក68ខ្ញុំនៅស្រុកប្រាំងហើយឆ្នាំ1964ឪពុកខ្ញុំស្លាប់ហើយកាលនោះដូចខ្ញុំជំរាបលោកប្រធានមិញតែទៅហើយអត់មកវិញតែពេលស្លាប់ហ្នឹងក៏អត់បានមកធ្វើណាបូជាសពដែរដូច្នេះខ្ញុំ68ខ្ញុំមកវិញនៅម្ដាយខ្ញុំជួបជុំម្ដាយខ្ញុំហើយនឹងបងប្អូនខ្ញុំសប្បាយអស់ចាប្រហែលជាបាន3ខែបាន3ខែស្លាប់តែបលិសនយោបាយពេលនោះឈ្មោះ PS PS ហ្នឹងគឺថា Police Special Police ពិសេសប៉ុន្តែគេហៅ Police ពិសេសផងតែនេះគឺ Police នយោបាយផងក្រមការដឹកនាំនៃរដ្ឋលេខាធិការ2មួយឈ្មោះ Sostan Fernandez ខាងនគរបាលជាតិមួយទៀតឈ្មោះ Ummanarin ខាងហៅថាការពារផ្ទៃប្រទេសមានការពីប្រទេសការពីលើផ្ទៃប្រទេស Defense en Surface ហើយ PS នៅក្រមហ្នឹងឆ្នាំ1968ខ្ញុំមកដល់ភ្លាមហ្នឹងណែគេចាប់អ្នករត់ចោទថាខ្មែរក្រហមអ្នករត់ហ្នឹងពេលហ្នឹងធ្វើជាគ្រូមករៀននៅអនុវិទ្យាល័យបាឡាំងខេត្តកំពង់ធំហើយថ្ងៃមុនខ្ញុំស្ដាប់ណែមនណៃមនណៃនិយាយថាគាត់ហ្នឹងក៏ធ្លាប់ធ្វើគ្រូនៅបាឡាំងនឹងដែរចាប់នៅខេត្តបាឡាំងនៅអនុវិទ្យាល័យបាឡាំងហ្នឹងយកទៅដាក់នៅ PS ហើយខ្ញុំមកវិសុបបាឡាំងវិញហ្នឹងហើយមកដាក់ខ្ញុំមកដាក់ខ្ញុំគាត់មានជំងឺតាមរ៉ៃក្នុងខ្លួនហ្នឹងឈឺបេះដូងគាត់ភ័យស្លន់អត់មានឪពុកខ្ញុំមកជួយគាត់ភ័យស្លន់ប្រាប់ថាកូនឯងទៅជួយប្អូនណាអីរួចកាលនងបើគេចាប់ទៅ PS ហើយគេតែងទៅវាយសួរចម្លើយខុសត្រូវមិនដឹងទេគេវាយសិនហើយមានពាក្យចចាមរ៉ាហ្នឹងខ្ញុំដឹងច្បាស់មិនច្បាស់ទេឮថាមានខ្លាំងគេយកទៅតម្លាក់នៅលើពីភ្នំទៀតនៅជ្រុកភ្នំទៀតអូគាត់ភ័យសម្បើមណាហើយខ្ញុំក៏រត់រកគ្នាគ្នាប្រកោកហៅពួកម៉ាក់បងប្អូនវិញកាលនោះលោកវ៉ាន់មលីវ៉ាន់ជារដ្ឋមន្ត្រីក្រសួងអប់រំគាត់ជារដ្ឋមន្ត្រីក្រសួងលើក្រសួងអប់រំហើយបើគេចាប់គ្រូប្រសុំតែគាត់ណែជួយខ្ញុំទៅសុំជួបគាត់នឹកថាខ្លួនឯងមកពីស្រុកបារាំងថ្មីថ្មោងស្វ័តវិស្វករផងច្បាស់គេឲ្យជួបគាត់ថាសុំធ្វើម៉េចកុំឲ្យគេវាយបានណា
វ៉ាន់លីវ៉ាន់អត់ឲ្យជួបគាត់យកលេសសពគ្រប់ថាឯងចេះចុះឲ្យទៅហើយដល់រោគណាស់រោគចុះរោគឡើងទៅវាឃើញម្នាក់ឈ្មោះសំអនសំអនហ្នឹងជាប៉លីសប៉លីសអ្នកសួរចម្លើយនៅកន្លែងពេអេសហ្នឹងត្មងហើយសំអនហ្នឹងវាធ្លាប់រៀននៅសាលាកម្មាធានដូចខ្ញុំនៅសំភងជ័យស្រុកជើងណែអញ្ចឹងឲ្យស្រុកជើងព្រៃខាត់កំពង់ចាមហើយដោយសារសំអនហ្នឹងគេជួយកែសម្រួលពាក្យចម្លើយឲ្យទៅគោគឺអត់បានទទួលទិរុណកម្មអីដែរហើយក្រោយមកប្រហែលជាមួយខែក្រោយមកចេញពី PS មកហើយក៏គេបានឲ្យចូលទៅក្នុងក្រសួងសិក្សាធិការវិញហើយបានផ្លាស់ពីបាឡាំងមកនៅកន្លែងយើងចោមចៅនេះនៅជិតកន្លែងទីសាសសាសនាការនេះនេះនិយាយអំពីជុំអាទិត្យហើយឆ្នាំ1968ពេលនោះភិតភ័យណាស់លោកសាស្ត្រាចារ្យមហាបញ្ញាភួងតុនគួយចាប់ពេលនោះដែរលោកសាស្ត្រាចារ្យកេងវណ្ណសៈក៏គេចាប់ពេលនោះដែរចៅសៅប្រធានគណៈនាគារក៏ចាប់ពេលនោះដែរព្រៀបអិនព្រៀបអិនដែលគេហៅថាអ្នកនៃប្រឆាំងខាងស្ដាំគេយកទៅណាពាកកាលុងគេប្រើអញ្ចឹងសំទោសលោកប្រធានគេហៅយកបាញ់ចោលបាញ់ចោលសាសនាសាធារណៈហើយគេថតរូបយកទៅប្រចាំងនៅក្នុងគុំទៀតថាមនុស្សទៅមើលគុំហ្នឹងមិនបាច់ទេចេញមកវិញហ្នឹងដេកលែងលក់បដោយហើយពេលនោះហើយដែលគេចែកខ្មែរថាជាខ្មែរមានខ្មែរក្រហមមានខ្មែរសមានខ្មែរខៀវក្រោយមកនៅកម្ពុជាប្រជាធិបតេយ្យចែកមនុស្សថា KGB CIA ឬមួយក៏វៀតណាមនិយមបើមិនអញ្ចឹងគេចែកថាប្រជាជនចាស់ប្រជាជនថ្មីគឺយើងមានទម្លាប់ចែកគ្នាអញ្ចឹងតាំងពីនោះមកអត់មានអីផ្លោផ្លាស់ប្រមាណទេវិញការដែលគេចាប់ណាស់ទឹកណាស់ទឹកនឹងជាដូចណែបញ្ញវន្តពេលនោះច្រើនគ្នាណាតែងតែមាននិន្នាការខាងឆ្វេងឬមួយគេហៅថាជឿនលឿននិយមហើយមិនមែនតែនៅស្រុកយើងទេខ្ញុំកាលនោះនៅស្រុកបាវ៉ាំងមានព្រឹត្តិការគេហៅថាអូសភា68នៅបាវ៉ាំងថាមេ68មានអញ្ចឹងកាលនោះគឺម៉ូតថាម៉ូតក៏បានដែរម៉ូតដូចថាយើងពាក់ខោអាវថ្ងៃនេះម៉ូតនេះខាងមុនម៉ូតកាលនោះគឺថានៅខាងឆ្វេងហ្នឹងបងមានតែមិនគាត់ថាឆ្វេងម៉ៅនិយមទៀតនៅស្រុកប្រវាំងមានម៉ៅនិយមទៀតហើយនៅស្រុកខ្មែរយើងក៏ថារបៀបគ្នាយ៉ាងម៉េចគឺបញ្ញវន្តច្រើននៅខាងឆ្វេងហើយខាងឆ្វេងហ្នឹងបានស្គីថាម៉េចបានស្គីថាទី1ប្រឆាំងនឹងសង្គ្រាមវៀតណាមណាប្រឆាំងនឹងសង្គ្រាមអាមេរិកវៀតណាមតែគេគាត់ស្គាល់វៀតណាមទី2គឺថាប្រឆាំងនឹងឲ្យអយុត្តិធម៌សង្គមចង់ធ្វើឲ្យមានយុត្តិធម៌សង្គមហើយក្នុងឋានៈជាសាស្ត្រាចារ្យហ្នឹងណារិទ្ធហ្នឹងគឺគិតណាស់ពីអនាគតរបស់យុវជនចេញមកគ្នាការធ្វើហើយខ្លួនឯងហ្នឹងមិនសូវហ៊ាននៅឃឺហាយទេគិតតែពីរៀនសូត្រពីព្រោះការរៀនសូត្រហ្នឹងដូចជាឪពុកម្ដាយយើងបានបដៅមកការរៀនសូត្រនឹងហើយដែលរុញឲ្យយើងឡើងនៅក្នុងសង្គមពួកឆ្វេងហ្នឹងតែងតែទីទៀនពួកតពួកនិយមមានតពួកនិយមទីទៀនតពួកនិយមអញ្ចឹងហើយដូច្នេះហើយបានជាអនាគតហ្នឹងក៏ដូចគេដូចឯងអញ្ចឹងទៅប៉ុន្តែការចាប់ចងដោយអយុត្តិធម៌នៃនគរបាលនយោបាយពេលនោះប៉ូលីសប៉ូលីតិកពេលនោះបានរុញអរិទ្ធនឹងឲ្យអរិទ្ធទៅចូលទៅសុប
្នុងចលនាប្រឆាំងរបបពេលនោះដែលសម្ដេចសៀនុហៅថាចលនាខ្មែរក្រហមអញ្ចឹងបានជួបពាក្យខ្មែរក្រហមទាំងនេះមកហើយចលនាខ្មែរក្រហមនេះហើយដែលបានឈ្នះនៅក្នុងឆ្នាំ1975ដោយខ្ញុំនិយាយមិញហ្នឹងក្រោយចេញពីនៃគុករបស់សុកស្តែនមកណារ៉ាត់បានមកធ្វើការនៅចំចៅឥឡូវនិយាយអំពីប្អូនខ្ញុំជុំស៊ីណារ៉េតម្ដងជុំស៊ីណារ៉េតកាលឆ្នាំ1948ពេលដែលក្នុងឆ្នាំពេលដែលគេចាប់យកទៅក្នុងឆ្នាំ1976គឺអាយុ28ឆ្នាំស៊ីណារ៉េតរៀនថ្នាក់ទី2ពេលនោះនៅមហាវិទ្យាល័យពេទ្យនៅទីក្រុងភ្នំពេញដល់ឆ្នាំ1970ព្រឹត្តិការណ៍18មីនាសម្ដេចសៀនុត្រូវធ្លាក់ពីតំណែងសង្គ្រាមក៏បានកើតឡើងម្ដាយយើងខ្ញុំនៅស្គន់ដោយសារមានអសន្តិសុខខ្លាំងពេកក៏បានមកនៅភ្នំពេញនៅជាមួយខ្ញុំហើយបានស៊ីណារ៉េតហើយជាអ្នកបង្រើគាត់ម្ដាយខ្ញុំឈឺជំងឺបេះដូងរាំរៃ20ឆ្នាំមុនស្លាប់ស៊ីណារ៉េតអ្នកបង្រើហើយគេធ្វើពេទ្យគេមានមិត្តភ័ក្តិអីចេះជួយបង្រើគាត់ចេញពីរៀនមិនដែលដើរលេងណាទេមកមើលមិនឲ្យសិនហើយមួយទៀតអត់ចេះនិយាយក៏ផ្លែងអីឲ្យម្ដាយខ្ញុំធូរចិត្តតែពេលណាគាត់ពិបាកគាត់អីវិញណារ៉េតនឹងស៊ីណារ៉េតនឹងត្រូវទៅគ្នាណាដូចពួកម៉ាក់អញ្ចឹងមិនមែនតែគ្រាន់ជាបងប្អូនដូចពួកម៉ាក់អញ្ចឹងអាមួយកំ plaign អាមួយសោចទុកជាកំ plaign ហ្នឹងមិនគួរឲ្យសោចក៏ដោយមានអ្នកចាំសោចឲ្យហើយណារ៉េតនឹងជាអ្នកគត់គង់ទុកជាទោះជាខ្ញុំមកវិញមានការងារធ្វើមានឋានន្តរស័ក្តិអីក៏ដោយគូណារ៉េតនៅតែជួយគត់គង់មកដល់យើងខ្ញុំអញ្ចឹងដែរយើងរស់នៅបានសុខសប្បាយអញ្ចឹងប៉ុន្តែសង្គ្រាមកាន់តែរីកខ្លាំងឡើងខ្លាំងឡើងចំនួនប្រជាជនពេលនោះកាលពីដើមមានប្រហែលជា300,000អ្នកទេ300,000អ្នកឯ300,000ក្រោយមកមានប្រហែលជា100,000ជីវភាពប្រមាដណ្ដាបប្រមាឡើងប្រមាឡើងមានរកកាច់ធ្លាក់សឹងរាល់ថ្ងៃមុនដំបូងធ្លាក់មួយមួយក្រោយមកធ្លាក់សឹងរាល់ថ្ងៃសាំងម៉ូតូសាំងរថយន្តអីជួនមានជួនគ្មានអាកិសនីព្រោះថាឥឡូវថាដាច់យើងណែទីទៀនថាអគិសនីសប្ដាហ៍ដាច់ណាសូមជំរាបថាអគិសនីកាលឆ្នាំ1975ហ្នឹងគឺថាដាច់សឹងរាល់មកហើយ70 71 72ហ្នឹងដាច់សឹងរាល់មកធ្ងន់យ៉ាងហ្នឹងទៅទៀតហើយគ្រួសារយើងហ្នឹងគឺថានៅរួបជុំគ្នាខិតខំជួយថែរក្សាគ្នាទៅវិញទៅមកទាំងយប់ទាំងថ្ងៃហកម្ដងនាំគ្នាទៅដេកកន្លែងនេះម្ដងនាំគ្នាទៅដេកកន្លែងនោះក្រែងយកវាមានរកកាច់ធ្លាក់ពីលើហើយក្នុងគ្រួសារនីមួយមួយនិយាយឲ្យអស់ទៅជួនកាលមាននិន្នាការខុសគ្នាបងខ្ញុំហ្នឹងគាត់បងសរុនជុំសរុនហ្នឹងគាត់ខាងសាធារណៈវត្តទៅណារិតថៃស៊ីណារ៉េតហ្នឹងគឺខាងគណៈសេរួមជាតិគេហៅកណ្ដុងគណៈសេរួមជាតិកម្ពុជាហ្នឹងគឺបានស្គាល់ថាសម្ព័ន្ធភាពរបស់សម្ដេចសៀនុហើយនឹងខ្មែរក្រហម
ឬមួយគេហៅថាពួកតំដោះអានោះទៅក៏ប៉ុន្តែវាមិនមែនជាណែខុសត្រូវគ្នាប្រហែលយើងខ្ញុំក៏មិនមែនជាអ្នកនយោបាយធំដុំមានឈ្មោះល្បីឈ្មោះអីទេបន់ឲ្យតែចាប់សង្គ្រាមបន់ឲ្យតែចាប់សង្គ្រាមអាលនាំគ្នាធ្វើការរកស៊ីទៅវិញក៏ប៉ុន្តែសង្គ្រាមគាត់តែខ្លាំងទៅខ្លាំងទៅរួចនៅឆ្នាំនៃខែកុម្ភៈឆ្នាំ1973ខែកុម្ភៈឆ្នាំ1973ក្រោយពីបានឈឺរ៉ាំរ៉ៃមានរោគបេះដូងចំនួន20ឆ្នាំម្ដាយខ្ញុំបានទទួលមរណភាពគាត់ដួលនៅក្នុងបន្ទប់ទឹកហើយដកដង្ហើមតែកើតហើយអ្នករត់ហ្នឹងគាត់មិនទាន់អស់សង្ឃឹមទេគាត់រត់ឆ្លេឆ្លាររកពេទ្យនេះពេទ្យនោះឲ្យគេមកជួយមកយប់គាត់ស្លាប់ទៅនេះដាច់ខែកុម្ភៈ1973ហើយឆ្នាំ1973ហ្នឹងមានព្រឹត្តិការណ៍ធំនៅវិទ្យាស្ថានគរុកសលខាងគេហៅវិទ្យាស្ថានគរុកសលខាងត្បូងនៅខាងចិត្តវិមានឯករាជ្យនេះមានការបាតុកម្មកោតកម្មបះបោនៃគ្រូបង្រៀនសាស្ត្រាចារ្យទៀមទាផ្លាក់បៀវត្តមួយប្អូនខ្ញុំមានប៉ូលីសម្ដងនេះខាងសាធារណរដ្ឋនគរបាលខាងសាធារណរដ្ឋចោទថាជាមេដឹកនាំបាតុកម្មរកចាប់ថ្ងៃ17មីនាថ្ងៃ17មីនាអញ្ចឹងម្ដាយខ្ញុំស្លាប់ដាច់ខែកុម្ភៈដល់ថ្ងៃ17មីនាមានយន្តហោះមួយមានពេជ្រលំខួនពេជ្រលំខួននេះជាអ្នកបើកបរយន្តហោះនៅខាងតបសាធារណរដ្ឋហ្នឹងបើកយន្តហោះទៅតលាក់ក្របបែកនៅវិមានរដ្ឋនៃសេនាប្រមុខនៃលោកសេនាប្រមុខលន់ណុលវិញហើយថ្ងៃហ្នឹងចលាចលគ្រប់គ្នាប៉ូលីសអោចាប់បងខ្ញុំមែនទេហើយបងខ្ញុំក៏រត់ចូលទៅក្នុងកាលនោះគេហៅពេលបើវិសុកយើងហៅថារត់ចូលព្រៃម៉ាគីហើយបើកាលនោះបើសិនគេនៅខាងព្រៃគេថាហ្នឹងចូលមករំដោះណាចូលមកតំបន់រំដោះរត់ចូលព្រៃទៅហើយតាមខ្ញុំស្វាយជ្រៀលមកខ្ញុំនឹងជំនៀតមកមិនបានខ្ញុំស្វាយជ្រៀលទៅឃើញអញ្ចឹងគឺរត់ទៅចូលទៅកាលនោះទៅជាមួយសាស្ត្រាចារ្យមួយទៀតឈ្មោះនួនខឿនល្បីឈ្មោះដែរចូលទៅនៅជាមួយហ៊ូនឹមតាមខ្ញុំស្វាយជ្រៀលមើលទៅហ៊ូនឹមហ្នឹងក៏ទទួលបន្ទុកកាលនោះមិនទាន់ថាឃោសនាការគ្រាន់តែជាព័ត៌មានឃោសនាការអញ្ចឹងចាំហើយបងខ្ញុំទៅនៅជាមួយហ៊ូនឹមហ្នឹងទទួលបន្ទុកឃោសនាការជាមួយហ៊ូនឹមដែលទទួលបន្ទុកឃោសនាការនៅក្នុងម៉ាគីអញ្ចឹងចុះណាកុំថាតំបន់តំដោះអីតាំងពីនៅខែមីនាឆ្នាំ1973រត់ចូលទៅព្រៃអញ្ចឹងទៅតាមខ្ញុំមើលទៅប៉ុន្តែខ្ញុំមិនដឹងច្បាស់ទេប៉ុន្តែប្រហែលជានៅតែមានការតាក់ទងជាមួយគ្នាជាមួយជុំស៊ីណារ៉េតអញ្ចឹងព្រោះកាលនោះសិតតលក្ខការទាំងអស់គ្នាណាមិននិយាយទេប្រហែលជានៅតែមានលក្ខណៈជួបតែតាក់ទងគ្នាអញ្ចឹងហើយនៅពេលនោះដាច់ឆ្នាំ73បងខ្ញុំឈ្មោះជុំសរុនស្លាប់ហើយពេលនោះខ្ញុំបានទទួលសម្បត្តិមួយចេញពីម៉ាគីមករបស់ជុំអ្នកអតីតហ្នឹងបាននិយាយពីទុកសោករបស់ខ្លួនដែលមិនបានមកចូលរួមក្នុងពិធីធ្វើបុណ្យបងខ្ញុំនោះហើយបើតាមខ្ញុំមើលទៅនៅតាមសម្ដីសម្ដៅក្នុងសម្បត្តិនោះខ្ញុំអាចនឹងឃើញថាມັນនិយាយប៉ុន្តែខ្ញុំអាចនឹងឃើញថាមិនមែនជាស្រួលប្រមាណទេនៅក្នុងតំបន់រំដោះនោះមិនសូវស្រួលប្រមាណទេឆ្នាំ74ខ្ញុំនឹងនិយាយខ
ខ្លីៗកុំអោយលោកប្រធានលោកស្រីអស់លោកចៅខ្លំធុញពេកឆ្នាំ74មានផលិតកម្មមួយគួរឲ្យជាសោតនិតកម្មមួយប្អូនខ្ញុំជុំស៊ីណាវ៉េតហ្នឹងមានសង្សារកាលនោះគេហៅសង្សារណាមិត្តនារីម្នាក់នៅកំពង់ចាមហើយសង្សារពេលនោះមិនមែនដូចគេឥឡូវទេសង្សារពេលនោះគឺថាស្រឡាញ់គ្នាតែចិត្តទេហៅថាបើបារាំងហៅថាអាមួរផ្លាតូនិកសំទោសអ្នកបកប្រែអាមួរផ្លាតូនិកនៅកំពង់ចាមហើយទៅមករកគ្នាអញ្ចឹងប៉ុន្តែពេលដល់មានសង្គ្រាមទៅអាផ្លូវនោះវាដាច់ដូច្នេះហើយលែងទៅមករកគ្នាបានយកថ្ងៃមួយរកកើតធ្លាក់នៅទីរួមខេត្តកំពង់ចាមនាងនោះត្រូវប៉ះជើងដូចដល់ជង្គង់ហើយគ្រូពេទ្យពេលនោះគេថាត្រូវតែកាត់បើមិនកាត់ទេវាអាចឡើងជំងឺកង់ក្លែនឡើងមកដល់បេះដូងបានវិញហ្នឹងហ្នឹងអូនខ្ញុំស៊ីណារ៉េតហ្នឹងនៅក្នុងពេញឆ្លេឆ្លាទៀតណាទូរស័ព្ទចុះឡើងប៉ុន្តែពេលនោះយើងមិនអាចបន្ទោសវិជ្ជាបណ្ឌិតបានទេវាគ្មានឆ្នាំសកូវទេហើយជាដឹងជាណាឆ្នាំដាក់ស្ពឹកដឹងមាននឹងគ្មានផងហើយពេលដែលកាត់ហ្នឹងក៏នឹងស្លាប់ទៅនេះគឺសោតនាដកម្មមួយធំរបស់នៅស៊ីណារ៉េតដាច់ឆ្នាំ1974ខ្ញុំបានទទួលតំណែងធ្វើជាតំណាងកម្ពុជានៅជឺណែវទទួលបន្ទុកក្នុងអង្គការជំនាញ3មានអង្គការជំនាញមានអង្គការសកលខាងផ្លូវសនីបារាំងហៅថា Union Postale Universelle មានអង្គការអន្តរជាតិខាងទូរគមនាគមន៍បារាំងហៅថា Union Internationale de Télécommunication ហើយនឹងអង្គការធម្មពលបរិវ័នណូកាត់ថា IAEA Agence Internationale de l'Énergie Atomique ខ្ញុំទៅក្នុងខែវិច្ឆិកាខែ11ឆ្នាំ1974ហើយនឹកថា 3-4 ខែទៀតនឹងនាំស៊ីណារ៉េតទៅចាំឲ្យទៅដល់នោះមានផ្ទះមានសបាយស្រួល4រៀបចំឲ្យស្រួល4ខ្ញុំនាំប្រពន្ធហើយកូនខ្ញុំទៅមុនរៀបចំស្រួល4យកស៊ីណារ៉េតទៅប្រាប់ទៅរៀបចំឲ្យសពគ្រប់ធ្វើប៉ាសពតដល់មេសា75វាសនាបានសម្រេចផ្ទុយពីសេចក្តីសង្ឃឹមនេះអានេះជាវិបដិសារីមួយជីវិតរបស់ខ្ញុំខ្ញុំពេលនោះมันមានឈ្លាសវៃมันមានសុវិនិច្ឆ័យថាប្រទេសយើងអាចនឹងធ្លាក់ក្នុងពេល 3-4 ខែក្រោយ5 6ខែក្រោយដែលខ្ញុំចុះខ្ញុំនឹកថានៅមានពេលអានឹងជាវិបដិសារីមួយជីវិតរបស់ខ្ញុំក្រោយមកនេះខ្ញុំសូមជំរាបអង្គជំនុំជម្រះតែពីលទ្ធផលនៃការស្វែងជ្រាវរបស់ខ្ញុំថ្ងៃ17មេសាឆ្នាំ1975តាមខ្ញុំស្វែងជ្រាវអ្នករត់បានចូលមកភ្នំពេញជាមួយក្រុមហ៊ូនឹមធ្វើការនៅក្រសួងឃោសនាការថ្ងៃ30មេសាឆ្នាំ1975
អង្គជំនុំមានច្បាស់ជាដឹងហើយពេលនោះមានសពនិកម្មធំណាស់នៅក្នុងបរិវេណនៃស្ថានទូតបារាំងប្រចាំប្រទេសកម្ពុជាខ្មែរទាំងខ្មែរទាំងបារាំងទាំងបារាំងជាពិសេសហើយខ្មែរដែលមានប្រពន្ធឬកូនជាបារាំងហើយនឹងអិសរាជជនធំធំខ្លះបានរត់ទៅចូលសុំជ្រកកោននៅក្នុងបរិវេណនៃស្ថានទូតបារាំងក្រោមការសម្ពាធពីអ្នកដែលកាន់អំណាចពេលនោះគឺពួកខ្មែរក្រហមលោកកុងស៊ុលបារាំងពេលនោះឈ្មោះលោកឌីរ៉ាក់មិនជារ៉ាក់ឌីរ៉ាក់ Jean Dirac បានខ្ញុំមិនហ៊ានថាពាក្យនិយាយថាពាក្យបណ្ដឹងទេបាទគាត់បង្ខំចិត្តបណ្ដឹងអ្នកណាដែលមិនមែនបារាំងមិនមែនសញ្ជាតិបារាំងចេញពីបរិវេណនៃស្ថានទូតរបស់គាត់បើមិនដូច្នោះទេគេបង្អត់បាយអ្នកនៅក្នុងនោះហើយថ្ងៃក្រោយយើងអាចជជែកគ្នាទៅថាងល់យើងមិនគុំមិនប្រឆាំងឲ្យលើសពីនឹងតិចទៀតទៅអានេះជាភារកិច្ចរបស់អ្នកប្រវត្តិសាស្ត្រឲ្យរកចុះតើការសម្រេចនៅពេលនោះមែនលោកឌីរ៉ាក់គាត់សម្រេចអ្នកឯងគឺថាសម្រេចសិតតែមានមកពីក្រសួងការបរទេសនៃប្រទេសបារាំងតើការសម្រេចរបស់នោះវាត្រូវតាមក្រមសិតអ្នកជ្រកសិតជ្រកកោនទេតាមក្រមកិត្តិយសទេអានេះជាភារកិច្ចរបស់អ្នកប្រវត្តិសាស្ត្រក៏ប៉ុន្តែនៅពេលដែលចេញទៅនោះចេញទៅតាមផ្លូវទៅបាត់ដំបងមានសត្វមានកម្មធំណាស់នៅបាត់ដំបងក៏មានទៀតខ្ញុំមិនសូវមានពេលប៉ុន្តែខ្ញុំនិយាយច្រើនមានសត្វមានកម្មធំណាស់បានចេញទៅបាត់ដំបងហើយទៅដល់នៅប៉ារីហើយខ្ញុំបានជួបមិត្តភ័ក្តិដែលធ្លាប់ស្គាល់នៅប្រទេសខ្មែរនេះបាតាំងនៅធ្លាប់ស្គាល់ប្រទេសខ្មែរគាត់បាននិយាយប្រាប់ខ្ញុំថាមិនបាច់គិតចង់ទៅស្រុកខ្មែរវិញទេគេចាប់ពីនៅ certificate d'étude ហៅថាសញ្ញាបត្របឋមភូមិទៅគឺថាអ្នកឯងនឹងជាមានកំអែលកំអែលបោះប្រចាំប្រទេសហើយហើយកំឡុងតែអ្នកឯងណាហើយនៅពេលនោះគាត់នៅប្អូនខ្ញុំប្អូនជុំស៊ីណារ៉េតនឹងបានផ្ញើសបុត្រមួយមកឲ្យខ្ញុំក្នុងនោះនិយាយខ្លីថាខ្លួនជុំស៊ីណារ៉េតនឹងដើរទៅមកបាននៅក្នុងភ្នំពេញក៏ប៉ុន្តែបងប្អូនទាំងអស់គេចំលៀសអស់ទៅហើយមកដល់កន្លែងនេះខ្ញុំមានតែការណែប្រហែលទេមិនដឹងច្បាស់ទេខ្ញុំប្រហែលថាពេលនោះស៊ីណារ៉េតហើយណារ៉េតបានជួបគ្នាហើយបើទុកតែជួបក៏ជួបគ្នាសប្បាយរីករាយហើយបើទុកសប្បាយរីករាយក៏តិចដែរព្រោះចូលមកឆ្នាំ75មេសា75ដល់ថ្ងៃ29តុលា76ណារ៉េតត្រូវគេចាប់ហើយតាមខ្ញុំមើលទៅចាប់ទាំងណែស៊ីណារ៉េតនឹងចាប់ទាំងដនសវណ្ណរីហៅដននឹងផងហើយនៃមូលហេតុនៃការចាក់ខ្លួននេះគឺយើងអាចឃើញនៅក្នុងសេចក្តីសារភាពរបស់ហ៊ូនឹមហ៊ូនឹមបានប្រសេថាសំលោកប្រធានអនុញ្ញាតខ្ញុំមើលខ្លីទេព្រមសំអាយិតកំសែងយិតកំសែងជាប្អូនថ្លៃហ៊ូយុនជុំណារិតត្រាន់វែងបង្កើតក្រុមមួយដែលប្រឆាំងនឹងសាមូហភាវៈនិយម
ក្នុងការប្រជុំសាធារណៈរដ្ឋសាធារណៈព្រមសម្អាមិនហ៊ាននិយាយទេទុកឲ្យជុំនរិទ្ធនិយាយជុំនរិទ្ធជាមនុស្សក្លាហានគាត់បានចោទថាវិទ្យុយើងវិទ្យុកម្ពុជាប្រជាធិបតេយ្យភូតផលប្រជាជនក្នុងកិច្ចជំនុំទូទៅមួយនៃក្រសួងឃោសនាការជុំនរិទ្ធហៅណាបានវាយប្រហារយ៉ាងខ្លាំងដល់សមូហភាវៈនិយមហើយនឹងបណ្ដេញហើយនឹងបណ្ដាញសមូហកសិដ្ឋានដោយអះអាងថានេះជាមូលហេតុនៃការកង្វះថ្នាំព្យាបាលខ្វះចំណីអាហារមិនអាចដាំបន្លែរកត្រីឬចិញ្ចឹមសត្វតាមឯកជនបានជំហរប្រឆាំងនឹងសមូហភាវៈនិយមនេះត្រូវបានទទួលការគាំទ្រយ៉ាងខ្លាំងក្លាពីសំណាក់មហាជនទូទៅហើយហ៊ុននឹមក៏បាននិយាយថាដោយសារអញ្ចឹងហើយក៏គាត់បានសុំឲ្យអង្គការដកជុំនិរិទ្ធទៅក្រោយមកខ្ញុំឃើញថាដកហ្នឹងគឺថ្ងៃ29ខែតុលាឆ្នាំ1976ខ្ញុំសូមរំលឹកអង្គជំនុំជម្រះថាថ្ងៃពីថ្ងៃ21កក្កដា2676ទៅថ្ងៃ5សីហា1976ពលពតបានធ្វើសន្ទរកថាមួយស្ដីពីផែនការ5ឆ្នាំសមូហភាវៈនិយមក្រោយមក3ខែបងខ្ញុំត្រូវគេហ៊ុននឹមវាថាដកតែគេចាប់ហើយហ៊ុននឹមខ្លួនឯងហ្នឹង6ខែក្រោយដែលគេអាចគេឲ្យគេចាប់បងខ្ញុំគឺនៅថ្ងៃ4ខែមេសាឆ្នាំ1977ក៏គាត់និយាយថាគេចាប់ទេគាត់និយាយក្នុងសារធានថាខ្ញុំបានប្រគល់ខ្លួនខ្ញុំឲ្យទៅអង្គការប្រគល់ខ្លួនឲ្យទៅអង្គការបានស្រេចតែឲ្យគេចាប់6ខែក្រោយដែលគេឲ្យចាប់អូនខ្ញុំលោកប្រធានលោកស្រីអស់លោកចៅក្រុមអាចនឹងសួរថាជាតើអាចជឿបានទេនេះជាសក្តិកម្មរបស់មនុស្សម្នាក់ហ៊ូនឹមដែលនៅក្នុងនោះមិត្តពន្ធរបស់ជនជាប់ចោតហ្នឹងបានវាយ5ដងហើយតាមដែលពន្ធគាត់ទៅសេនៅលើចំណាគាត់ហ្នឹងវាយ5ដងដូច្នេះហើយឆ្លាក់នៅទៅសេមកឥឡូវអូខេគេយកបានហើយយកជាការបានហើយសារភាពហ្នឹងតើយើងអាចជឿបានប៉ុណ្ណាខ្ញុំគិតយូរទៅខ្ញុំថាអាចជឿបានពីព្រោះថារឿងមូលហេតុនៃការចាប់នឹងជាគេដឹងគេឮគ្រប់គ្នាជាសាធារណៈណាបោះប្រជុំនៅឃោសនាការរួចនិយាយណែប្រឆាំងនយោបាយរបស់ប៉ុលពតបលិសរបស់លោកសុនសេនឬរបស់លោកកាំងកេកៀវហើយដូចច្បាស់ជាដឹងដូច្នេះគូនឹងមិនអាចនឹងក៏មានវិចារណញ្ញាណអីនឹងទៅផលក្នុងរឿងហ្នឹងអានេះគឺថាជាការខ្ញុំមិនដឹងនិយាយថាណែណែពួកអ្នកបកប្រហែលគេថាអង់ទីមកុងវិឈុងគឺថាការជឿជាក់គឺជឿជាក់នៅក្នុងចិត្តរបស់ខ្ញុំថាអញ្ចឹងហើយមួយទៀតហើយវាសំទី2គឺថាសំនឹងអាកប្បណែចរិតរបស់ណែរិតផងគឺដូចខ្ញុំអញ្ចឹងមិនតែចង់និយាយហើយអត់ខ្លាចណាទេយើងមកខ្ញុំជឿអញ្ចឹងបានលោកប្រធានជុំនិរិទ្ធនៅឆ្នាំ1993ក្រោយពីបានរកដំណឹងសពទឹកទីខ្ញុំបានមកស្រុកខ្មែរវិញក្រោយពីបានបែកទីស្រុកយើង19ឆ្នាំខ្ញុំរកព័ត៌មានទាំងអស់សិតតែសពិសពិលទាំងអស់សិតតែមិនប្រកបប្រជាទាំងអស់ខែតុលា1993ខ្ញុំបានទៅគុកទួលស្លែងនៅក្នុងនោះខ្ញុំឃើញក្នុងបញ្ជីមួយបញ្ជីរាយនាមមួយដាក់ថាក្នុងលេខ39ជុំនរិទ្ធហៅណាការងារឃោសនាការចូលថ្ងៃ29ខែ10
76ស្លាប់ថ្ងៃទី1ខែ1 77ក្រោយពីបាននៅក្នុងគុកនោះ65ថ្ងៃខ្ញុំរាប់ទៅឃើញ65ថ្ងៃទទួលទារុណកម្មផ្លូវផ្សាយបន្ថប់បន្ទាបវិស័យមនុស្សហើយខ្ញុំមិនយល់ថាបានការអីមិនបានចាំធ្វើអញ្ចឹងបើចង់បើថានយោបាយថាឲ្យស្លាប់ក៏សម្លាប់ទៅមិនក៏ចាំបាច់វាយដំផងស្អជាប់ធាក់ទៅអីអេអញថាជាប់វាយនឹងដើម្បីឲ្យឲ្យឆ្លើយដើម្បីរកព័ត៌មានឲ្យច្បាស់មិនអញ្ចឹងជន់ជាប់ចោតនិយាយតែអញ្ចឹងហើយជន់ជាប់ចោតខ្លួនឯងនឹងយល់ឃើញថាព័ត៌មាននឹងអត់ពិតទេដែលចេញពីអាសាភាពក្រោយទៅរនកម្មនេះហើយអញ្ចឹងវាយធ្វើអីមិនក៏មិនសម្លាប់ទៅក្នុងបញ្ជីតដែលនឹងខ្ញុំឃើញបងអូនខ្ញុំជុំស៊ីណារ៉េតមុខងារពេទ្យគ្មានថ្ងៃចូលគ្មានថ្ងៃចេញទេមិនដឹងជាថ្ងៃស្លាប់ណាទេមានឈ្មោះកឹមសវណ្ណារីហៅដនប្រពន្ធជុំណារ៉េតហើយវាទៅសេថាអាទៀតវាមិនថាជុំណារ៉េតទេវាសេអានៅមុខនោះទៀតឧស្សាហកម្មហើយនឹងបាច់និយាយទីទៀតនោះខ្ញុំបានមើលរូបលោកវណ្ណាតលោកប្រធានអង្គជំនុំគេអាចមើលឃើញហើយរូបមួយដែលគេទៅទាញកូនខ្ចីពីម្ដាយពួកខ្មែរក្រហមឆ្មាំគុកនឹងទាញកូនឆ្កៃពីដែរហើយមានពួកមកខាងទៀតហ្នឹងវាយម្ដាយដើម្បីកុំឲ្យទៅដណ្ដើមកូនពីនេះក្មួយខ្ញុំច្បាស់ជាអញ្ចឹងហើយមិនដឹងជាវាយកទៅវាយនៅគុលឈើគុលដើមឈើនៅជើងឯកឬមួយក៏វាតលាក់ចោលពីថ្នាក់ទីប្រមាណទេលោកប្រធានតាំងពីថ្ងៃច័ន្ទហើយនេះខ្ញុំជាមោទនភាពក្នុងជាខ្មែរអង្គតឡាការយោនេះបានឲ្យលັດតិភាពមកជន់រងគ្រោះដើម្បីនឹងនិយាយពីទុករបស់ខ្លួនដើមបណ្ដឹងរដ្ឋបាលនេះដែលបាននិយាយមុនខ្ញុំដូចជាលោកហាមីលដូចជាលោកស្រីម៉ាទីនលឺហ្វាយដូចជានាងកញ្ញាអុកនារីលោកស្រីជូឡុងសូមីការលោកស្រីអឹមសុនធីភុងតុនលោកស្រីសុនថារីគុតបានរាប់រៀងពីដំណើរពីផ្លូវដ៏យូរអង្វែងដើម្បីស្វែងរកការពិតលើវាសនានៃអ្នកដែលជាទីស្នេហារបស់ខ្លួនម្នាក់ម្នាក់រឿងនីមួយនីមួយសុទ្ធតែខុសពីគ្នាក៏ប៉ុន្តែរឿងដែលដូចគ្នាហើយដូចរឿងខ្ញុំដែរគឺមនោសញ្ចេតនាអស់សង្ឃឹមមនោសញ្ចេតនាមិនយល់មនោសញ្ចេតនាទុក្ខវេទនាគ្មានព្រំដែនរយៈ30ឆ្នាំហើយជាង30ឆ្នាំហើយខ្ញុំតស៊ូជាអចិន្ត្រៃយ៍រាល់ថ្ងៃរាល់យប់កុំឲ្យភ្លេចនៅទុក្ខវេទនារបស់បងប្អូនខ្ញុំនោះពីព្រោះនេះជាការតបកិច្ចរបស់ខ្ញុំចំពោះអ្នកដែលស្លាប់ទៅក៏ប៉ុន្តែទៅទឹមគ្នានោះខ្ញុំតស៊ូចង់បំភ្លេចចង់បំភ្លេចពីព្រោះថាជាការតបកិច្ចចំពោះអ្នកដែលនៅរស់នៅជាមួយខ្ញុំមិនមែនស្រួលទេរស់នៅជាមួយអ្នកដែលមានទុក្ខដូចខ្ញុំនេះហើយវាអកប្បកិរិយាទាំងពីរនេះ34ឆ្នាំហើយដែលខ្ញុំមិនដាក់មិនដឹងយកអកប្បកិរិយាណាមួយហើយសង្ឃឹមថានៅមុខតុលាការយើងនេះខ្ញុំ
្ញុំនឹងទទួលយុត្តិធម៌ក្នុងតុលាការយើងនេះខ្ញុំរហូតមកដល់ឥឡូវនេះខ្ញុំសូមមានសេចក្តីសម្បត្តិទៅលោកកង្កាយីឲ្យដូចឲ្យព័ត៌មានពីរឿងប្អូនខ្ញុំក៏ថាក៏អត់ដឹងទេក៏អត់ដឹងទេហើយខ្ញុំសូមជំរាបថាលោកប្រធានកង្កាយីឲ្យដូចនេះរៀនជាមួយប្អូនខ្ញុំនៅសាលាកឌុកសលកង្កាយីឲ្យដូចនេះមិនសិលមិញថាឯងកាលបះបោនៅស៊ីសុវត្ថិជាមួយជុំណារិតដែរកង្កាយីឲ្យដូចនេះបានជួបជុំណារិតនៅតំបន់រំដោះនៅម៉ាគីចំពោះស៊ីណារិតវិញការនៅស្គុនជន់ជាប់ចោលធ្វើជាសាស្ត្រាចារ្យនៅស្គុនជុំស៊ីណារ៉េតមិនមែនជាកូនសិស្សរបស់គាត់ទេអាពុកម្ដាយខ្ញុំនៅស្គុនចុះឡើងជុំស៊ីណារ៉េតហ្នឹងដោយសារស្រឡាញ់បញ្ញវន្តស្អាតស្អំមានឧត្តមគតិឡើងចុះផ្ទះគាត់រាល់ថ្ងៃមិនរាល់ថ្ងៃញយញឹកញយដូច្នេះគាត់ស្គាល់ច្បាស់ណាស់ហើយហើយដល់ថ្ងៃដែលចូលមកក្នុងស21គាត់ថាឯងគាត់អត់ដឹងទេគាត់រវល់តែធ្វើចំណាលើអាសក្តីសារភាពនឹងរាល់ថ្ងៃនោះគ្មានពេលទេណាគ្មានពេលទេអត់ដឹងទេមិនដឹងខ្ញុំប្រាប់ហើយដូចនិយាយមិនសិនមិញបើថាដឹងថាបងភួងតុននៅគាត់ឲ្យបាយហើយគាត់អត់ដឹងទេអានេះខ្ញុំមិនជឿជាដាច់ខាតខ្ញុំសូមនិយាយមួយឬមួយទៀតជំនួបដោតហៅដូចជំនួបចាត់កាំងកិច្ចនេះហៅដូចតែងតែនិយាយថាគាត់នឹងជាកូនចៃគេទេមិនមែនជាអ្នកដឹកនាំធំដុំទេហើយគាត់ធ្វើតាមតែបញ្ជាគេទេអត់ខ្ញុំចេះគិតថាបើសិនគាត់ធ្វើតែតាមបញ្ជាគេទេរឿងអីក៏យើងទៅថាគាត់អ្នកទទួលខុសត្រូវក្នុងរឿងបងប្អូនយើងនេះខ្ញុំយកឧទាហរណ៍ចុះថាដូចយើងថាមេគុកញ៉ឹងមិនចឹងមេគុកវិញតឡាការគេបញ្ជូនទៅទេបើកាលកាលដុកថាពួកណែគណៈណែពួកគុំនេះណែគណៈបកគុំនេះខ្មែរហ្នឹងបញ្ជូនទៅទេគាត់ជាមេគុកទេគុកហើយគុកនឹងទៅតាមនយោបាយគុកទៅសម្លាប់នេះសម្លាប់រឿងអីបានថាគាត់រឿងអីបានថាគាត់ជាអ្នកទទួលខុសត្រូវក្នុងរឿងប្អូនខ្ញុំទាំងពីរនាក់ហើយប្អូនថ្លៃខ្ញុំម្នាក់ហើយនិងក្មួយខ្ញុំនឹងអានេះជាណែជាបញ្ហាចម្បងបញ្ហាទ្រូងបញ្ហាកណ្ដាលនៃតុលាការយុនេះខ្ញុំសូមឆ្លើយទី1ខ្ញុំដូចខ្ញុំនិយាយមិញហ្នឹងរឿងអីបើថានយោបាយថាសម្លាប់ហើយយកទៅសម្លាប់ទៅមិនចាំបាច់ធ្វើណែទណ្ឌកម្មធ្វើអីគេថាសួរចម្លើយយកចម្លើយចាប់ប៉ិនចម្លើយយើងអត់ជឿដែរធ្វើអីអាហ្នឹងទី1ណាទី2David Chandler គាត់បានធ្វើសកម្មភាពនៅកន្លែងនេះស្រាប់គាត់និយាយថាដូចនឹងតាមដែលគាត់មើលសេចក្តីចំណាររបស់គាត់នឹងគាត់អត់មានដែលដូចថាដេកមិនលក់បក់មិនលហើយទេក្នុងប្រមាណឆ្នាំដែលធ្វើជាមេគុកទួលស្លាយហ្នឹងមិនអញ្ចឹងទេដូចថាមើលថាយើងមើលទៅថាកិច្ចការនឹងយើងមិនចូលចិត្តទេសម្លាប់គេច្រើនពេកទៅវិញដេកនឹងលក់បំលហើយស៊ីបាយមិនចូលអត់ទេគាត់មានការសប្បាយចិត្តនឹងធ្វើការនឹងរហូតមកដល់ពេល11វេតចូលចុងឆ្នាំ78ហើយទី2ទី3ជន់ជាប់ចោតកង្កិច្ចនេះហើយដូចនឹងបានបដូរខ្លួនឯង
ទៅជានឹងឆ្កែចចកនៅក្នុងកំណាបរបស់លោកអាល់ហ្វ្រិតឌីវីញីឈ្មោះថាមរណភាពនៃឆ្កែចចកខ្ញុំសូមរំលឹកថាលោកអាល់ហ្វ្រិតឌីវីញីនឹងជាកវីបារាំងមួយនៅចំនួនសតវត្សទី19គាត់ជាតាហានហើយគាត់កាលនោះមានចំបាំងរបស់អធិរាជណាប៉ូឡុងច្រើនណាស់ដូច្នេះហើយអ្នកដែលធ្វើតាហានហ្នឹងវាមានសបាយមានប្របាកគាត់ទៅសេច្រើនណាស់ពីរឿងដែលសបាយហើយពិបាករបស់តាហានហ្នឹងហើយគាត់បានទៅសេពីនៃកំណាបនៃមរណភាពនៃឆ្កែចចកនេះហើយមរណភាពនៃឆ្កែចចកនេះគាត់និយាយថានោះមានអ្នកបបាញ់មកក្រុមនាំឆ្កែស្រុកណាឆ្កែស្រុកអ្នកបបាញ់យ៉ាងតិចក៏10 20ដែរហើយទៅលបស្ទាក់ឆ្កែចចកដល់ឆ្កែចចកហ្នឹងមានគ្នា4អ្នកមានអ្នកឈ្មោលមួយមានញីមួយហើយមានកូន2អ្នកកូន2កូន2អ្នកហើយហើយដល់ដឹងថាគេណែមកលបស្កាត់យ៉ាងហើយរដ្ឋនាមរួចក៏ខំតស៊ូឆ្កែស្រុកនឹងចូលទៅខំខំនឹងឆ្កែចូលនឹងខំតទៅវិញដើម្បីការពារឆ្កែញីឆ្កែចោញីហើយនឹងកូនឆ្កែចោពីរនឹងហើយហើយដល់គេមានប្រៀបខាងចំនួននឹងច្រើនពេកទៅឆ្កែចោនឹងក៏មិនដឹងធ្វើម៉េចក៏សុកចិត្តស្លាប់អស្ចារ្យសុកចិត្តស្លាប់គាត់ត្រូវស្លាប់ទៅហើយពេលដែលស្លាប់នឹងអាហ្វ្រិតវិញ្ញីសរសេរថាស្លាប់ដោយអត់មានស្ដេចមួយម៉ាត់សុំទោសអ្នកបោកប្រែប្រែមើសង់ជូទេអង់គ្លីហើយហើយមេរៀនដែលលោកអាហ្វ្រិតវិញ្ញីបានទាញមកពីរឿងមរណភាពនៃឆ្កែចកនេះនៅចុងក្រោយកំណាបនឹងហើយដែលលោកកាំងកេចអៀវហើយដូចបានសោតនៅថ្ងៃ31បើខ្ញុំមិនភ្លេចទេថ្ងៃ31ខែមីនា2009ហើយគាត់សោតនឹងពេលប្រហែលជាម៉ោង4កន្លះថ្ងៃអាសៀលពេលដែលយើងចិត្តចប់សាវនាការក្រុមការសួររបស់លោកហ្វ្រង់ស្វារូស្ដាយយ៉ាងណាគាត់មិនមកហើយលោកកាំងកេចអៀវហើយដូចនឹងសោតកំណាប់ j'ai mis pleurer prier c'est également lâche fait énergiquement ta longue et lourde tâche dans la voie où le sort a voulu t'appeler et après comme mortsouffre et meurt sans parler ខ្មែរថាម៉េចហើយលោកត្រូវតែរងកម្មហើយនឹងស្លាប់ដោយគ្មាននិយាយមួយម៉ាត់ខ្ញុំស្មានលោកប្រធាននិយាយជាមួយខ្ញុំពាក្យជាណែខ្មែរថាណែធ្ងោយំអង្វរសិតតែជាកំសាកទាំងអស់គិតតែពីធ្វើការខ្លួនយើងទៅតាមដែលព្រមលិខិតយើងហុចឲ្យមកហើយដល់ពេលស្លាប់ធ្វើដូចខ្ញុំឆ្កែចកនេះស្លាប់អត់និយាយមួយម៉ាត់ហើយដូចខ្ញុំនិយាយមិញហ្នឹងគឺថាគាត់សោតណែកំណាបនេះមក4កន្លះក្រោមការសួរសាករបស់លោកហ្វ្រង់ស្វារូហើយដល់គាត់សោតកំណាបនឹងចប់លោកហ្វ្រង់ស្វារូទុកពេលប្រហែលជា2ទៅ3វិនាទីស្ងាត់ឈឹងនៅក្នុងអង្គសាវនាការយើងនេះបើសិនជាមានមូសហើយយើងច្បាស់ជាលឺហើយណែអា2 3វិនាទីនេះរួចហើយបានលោកហ្វ្រង់ស្វារូនិយាយថាខ្ញុំអស់សំណួរហើយលោកប្រធាន Je n'ai plus de questions monsieur le président ណែអា3វិនាទីនេះតកាជាបរិយាកាសសងោតសងាត់បើសិនជាយើងមិនប្រុងប្រយ័ត្នទេនោះគឺអាណិតជន់ជាប់ចោតហើយខ្ញុំសូមផ្ដាំទៅលោកហ្វ្រង់ស្វារូផង
ថា3វិនិច្ឆ័យរបស់គាត់ហ្នឹងគឺល្អណាស់សូមសរសើរគាត់អាចយកទៅលេងនៅល្ខោនដល់3មួយនៅទីក្រុងប៉ារីសឈ្មោះថា Comédie Française បានប៉ុន្តែខ្ញុំយល់ឃើញថាការដែលជន់ជាប់ចោតបើដោយខ្លួនឯងជាឆ្កែចោតក្នុងរឿងមរណភាពនៃឆ្កែចោតនេះគឺជាការបោកបញ្ឆោតបោកបន្លំពាក្យបារាំងថា c'est une imposture une imposture បោកបន្លំបោកបញ្ឆោតហើយជាការវាយដណ្ដើមយកគុណសម្បត្តិជាវីរៈបុរសជាមនុស្សក្លាហាន stoic ពាក្យថា stoic ហ្នឹងគឺអាហ្វិតវិញ្ញាណគាត់និយាយពីអ្នកដែលខំធ្វើការហើយមិនគិតអំពីការនឿយពិបាកផ្ទាល់ខ្លួនមិនគិតអំពីទុក្ខវេទនារបស់ខ្លួនណាដូចតាហ៊ានប្រាំងដែលគេឲ្យទៅច្បាំងអញ្ចឹងណែបើសិនណែដូច្នេះហើយសេចចំពោះខ្ញុំថាទីណាំ posture ការបោកបញ្ឆោតការវាយដណ្ដើមយកគុណសម្បត្តិដែលខ្លួនមិនមានអ៊ីសៀប passion de qualité de héros stoic ពីព្រោះថាក្លាហានអីបើអ្នកគ្រូដឹមសរឿនអញ្ចឹងអ្នកគ្រូដឹមសរឿនគ្រូរបស់គាត់ផ្ទាល់ចូលមកស21គាត់ដឹងទៀតថាប្អូនខ្ញុំណាគាត់ថាគាត់ណាគាត់ដឹងគេយកធ្វើទីរណកម្មហើយបញ្ចុះបន្ទាបសត្រីភាពរបស់គាត់ដឹងស្រាប់ហើយគាត់អត់ទៅលើកូនតែជួយផងតើក្លាហានអីបើសិនជាអ្នកដែលធ្លាប់ប្រយុទ្ធជាមួយគ្នាដល់មកចុះក្នុងកដាប់ខ្លួនដៃខ្លួនឯងអត់ទាំងមានលើកូនដៃមួយដើម្បីការពារផងហឹមហុយណាហឹមហុយអស់លោកចៃខំដឹងណាហឹមហុយជួយគេបានជួយសោមេតបានអ្នកឃើញសោមេតមានប្អូនមួយឈ្មោះសំខុយចូលមកក្នុងណែស21ហើយបានណែធ្លួយវត្តប្រាប់គេថានឹងបងហឹមហុយប្រាប់អាចគុំនិយាយអញ្ចឹងតែនិយាយអញ្ចឹងគេយកទៅដែរឥឡូវណែសោមេតជួយបដោះអឺសុំទោះហឹមហុយជួយបដោះសោមេតទៅណែទៅអញ្ជើញមេធាវីកាពីចង់មានតិបល់អីoui monsieur le président je vous remercie de me donner la parole je pense que pour la sérénité des débats pour la dignité de ces débats pourriez-vous monsieur le président s'il vous plaît rappeler à la partie civile qui est en train actuellement de témoigner peut-être de recentrer les débats pour nous parler effectivement et nous le comprenons parfaitement de sa souffrance de la souffrance qui a été celle de sa famille mais peut-être de ne pas évoquer les réactions de M. Kengeyu ou peut-être d'autres personnes qui ont également été victimes et qui ne sont nullement liées ធ្វើឲ្យមានប្រតិកម្មទៅដល់ជនរងគ្រោះផ្សេងៗឬក៏ជនជាប់ចោតដែលគាត់មិនពាក់ព័ន្ធទៅក្នុងរឿងក្តីនេះហើយក៏មិនជាប់ពាក់ព័ន្ធទៅនឹងសម្ព័ន្ធភាពនិងចំណងលហិតអីផ្សេងៗសូមអរគុណលោកប្រធានសូមជើញមេធាវីស៊ូសិនស្គីYes, thank you, Mr. President. I only want to respond very briefly to the objection or request, better to say, of the defense, because, of course, this is what so far my client has elaborated on and presented here is part of the process of coping withដំណើរការដែលគាត់ធ្វើយ៉ាងណាតស៊ូជំនះទៅលើការទុកចោលរបស់គាត់ហើយនឹងរឿងរ៉ាវដែលគាត់ចង់ប្រាប់តុលាការដូច្នេះហើយគឺខ្ញុំសូមស្នើសុំលោកប្រធាន
not to follow the request of the យកសំណើរបស់មេធាវីកាពីក្តីសូមអរគុណអង្គជម្រះគាត់សង្កល់ឃើញថាមតិជំទាស់របស់ដើមម្ដងរដ្ឋរនីមិនដល់របស់មេធាវីកាពីក្តីក៏មានលក្ខណៈសំរុំមួយចំណែកហើយដូច្នេះអង្គជម្រះសូមរំលឹកដល់ដើមម្ដងរនីសូមសម្របសម្រួលអារម្មណ៍ដើម្បីធ្វើការថ្លែងឲ្យចូលទៅនឹងអង្គហេតុដែលអង្គជំរះបានផ្ដល់ឱកាសជូនលោកដើម្បីឲ្យលោកធ្វើត្រីថ្លែងការដោយអ្វីដែលយើងបានជម្រាបនឹងបញ្ហាទី1ទី2អង្គជំរះក៏មានការយោគយល់ដែរនៅទឹកចិត្តដែលវាមានបញ្ហាក្នុងព្រួយក្នុងអារម្មណ៍ក្នុងដួងចិត្តជាច្រើនឆ្នាំនោះហើយដូច្នេះគឺអង្គជំរះក៏មានការបន្ធូរបន្ថយដើម្បីមិនព្យាយាមមិនកាត់លោកដែលជាម្ដងម្ដងរដ្ឋប្រវិនីក្នុងការនិយាយនោះទេនេះជាការខិតខំមួយប៉ុន្តែក៏បីធ្វើយ៉ាងណាឲ្យបានថ្លៃថ្នូរឲ្យបានសមរម្យពីព្រោះថានៅទីនេះយើងប្រយុទ្ធធរហើយយើងមិនមែនយកវេទិកានេះជាការសងសឹកហើយក៏មិនឆ្លៀតយកវេទិកានេះដើម្បីផ្អាបតោសឬក៏ប្រមាថមាក់ងាយចំពោះបុគ្គលណាមួយឡើយគិតទាំងជន់ចប់ចោតផងពីព្រោះយើងដំណើរការក្តីនេះគឺប្រព្រឹត្តទៅតាមច្បាប់ដោយគោរពនៅគោលការណ៍នៅវិធាននានាក្នុងនោះគឺសន្ធិសញ្ញាស្តីពីសិទ្ធិមនុស្សយើងតម្កល់ជាធំនៅក្នុងគ្រប់ដំណាក់កាលនៃដំណើរការនីតិវិធីរបស់យើងយ៉ាងទៀតគឺពេលវេលាយើងចំណាយពេលវេលា2ម៉ោងឥឡូវនេះគឺពេលវេលាច្រើនដែរហើយអញ្ចឹងសូមដល់មនុស្សរបស់នេះសម្រួលនៅអារម្មណ៍ឲ្យបានល្អហើយសូមបន្តនៅស្ដីថ្លែងការរបស់ខ្លួនហើយសូមនិយាយឲ្យត្រូវនឹងគោលដៅនៃបំណងក្នុងការតាំងខ្លួនជាដើមម្ដងរដ្ឋប្រវេនីអង្គជំរះរំលឹកថាដើមម្ដងរដ្ឋប្រវេនីរៀបរាប់ជូនអង្គសមនាការអំពីហេតុអំពីដំណាក់ដំណងទៅនឹងបទអក្រិតដែលត្រូវចោតប្រកាន់ចំពោះជនជាប់ចោតកង្កេរហើយដូចដែលឲ្យប៉ះពាល់ដល់លោកក្នុងអំឡុងពេលនៃការបង្កើតនិងប្រតិបត្តិការមន្ទីរស-21ក្នុងអំឡុងពេលកម្ពុជាប្រជាធិបតេយ្យចាប់ពីថ្ងៃ7ខែមេសា75រហូតដល់ថ្ងៃ6មករា79ដែលនាំឲ្យលោកសម្រេចចិត្តតាំងខ្លួនជាដើមម្ដងរដ្ឋប្រវេនីប្តឹងទាមទារសំណងនិងនិយាយរៀបរាប់អំពីស្ថានភាពជាស្ថានកម្មចំពោះលោកដែលមានជាអាចការខូចខាតរាងកាយសម្ភារៈផ្លូវចិត្តផលវិបាកដោយផ្ទាល់ពីបទអក្រិតនិងវាកើតមានពិតប្រាកដចំពោះរូបលោកអញ្ចឹងគឺលោកបានថ្លែងក៏មិនខុសទេប៉ុន្តែវាអាចកន្លែងខ្លះគឺវាមានការលៀនចេញឆ្ងាយពីបំណងគោលដៅនៃដំណើរការសម្ដៅក្នុងនាមលោកជាដើមម្ដងរដ្ឋប្រវេនីអញ្ចឹងគាត់តែរំលឹកឲ្យបង្វែរអារម្មណ៍លោកដើម្បីឲ្យលោកធ្វើការថ្លែងការរលូនពាន់ពាក់ព័ន្ធជាមួយនឹងអ្វីដែលជាចំណុចទាំងឡាយដែលយើងបានកំណត់ជូនដើមម្ដងរបនេះទាំងអស់មិនមែនតែលោកទេគឺគ្រប់ទាំងអស់ដែលយើងដកស្រង់នេះគឺដកស្រង់ខ្លឹមសារដែលមានចែងនៅក្នុងវិធានច្បាប់តែម្ដងសូមជឿមើលលោកប្រធានដឹកនាំអង្គសាវនាការនេះតាមកម្រិតអន្តរជាតិខ្ញុំក៏យល់ច្បាស់អញ្ចឹងដែរគឺជន់ជាប់ចោតមិនត្រូវថាមិនទុកជាអ្នកទោសទេនៅគិតណាដែលតុលាការមិនទាន់បានសម្រេចក៏ប៉ុន្តែយើងខ្ញុំជាជនរងគ្រោះមិនអាចទទួលយកបានទេការដែលជន់ជាប់ចោតនៅក្នុងបរិវេណយើងនេះនិយាយថាថ្មោយំអង្វរសិតតែជាការកំសាក
មនុស្ស 16,000 នាក់ដែលស្លាប់នៅទួលស្លែងច្បាស់ជាបានយំច្បាស់ជាបានធ្ងោច្បាស់ជាបានអង្វរតើយើងថាអ្នកនោះកំសាកបានទេដូច្នេះការដែលនិយាយថាកំសាកនៅក្នុងបរិវេណនេះគឺការជេរថ្មតេះឌៀលអង្សុលតាប៉ូស្ទូមទៅលើអ្នកដែលរងគ្រោះទាំងអស់នោះជើញមេធាវីកាពីក្តីOui, Monsieur le Président, pardonnez-moi à nouveau d'interrompre l'intervention de la partie civile, mais je ne pense pas en tout état de cause à aucun moment sur le banc de la défense. Nous avons noté que l'accusé a employé le terme de couard. Alors, je veux bien que la partie civile dise ce qu'elle a envie de dire, nous fasse part de sa souffrance, et je vous l'ai dit, nous sommes très respectueux de cette souffrance.ខ្ញុំដឹងថាដើមដឹងរបស់វេនេះគាត់មានចិត្តក្នុងការនិយាយអំពីក្តីខ្លាញ់ទុករបស់គាត់ប៉ុន្តែដើមដឹងរបស់វេនេះគាត់មិនអាចនិយាយនៅអ្វីដែលពាក្យរបស់ជនជាប់ចោតគាត់មិនបាននិយាយនោះទេសូមអរគុណឥឡូវយើងតម្រង់ទិសវិញដើមដឹងរបស់នេះយើងបានរំលឹកមិញហើយថាអ្វីដែលលោកបានថ្លែងហ្នឹងគឺយើងព្យាយាមមិនកាត់ទេដោយសារការយល់អំពីទឹកចិត្តនៃទុកសោករបស់ដើមរដ្ឋមន្ត្រីទាំងអស់ដែលមានប៉ុន្តែក៏យើងមិនត្រូវធ្វើអ្វីឲ្យហួសហេតុដែរអញ្ចឹងសូមលោកបងវ៉ែនៅក្នុងការថ្លែងការរបស់លោកឲ្យមានការពាក់ព័ន្ធទៅនឹងអង្គហេតុហើយត្រង់ថាលោកក៏ទំគាល់ថាជឿឬក៏មិនជឿយ៉ាងណានៃការសម្ដីអកប្បកិរិយារបស់ជនជាប់ចោតនោះគឺជាសិទ្ធិរបស់លោកក្នុងការក៏ទំគាល់ចុងក្រោយហើយអង្គជំរះធ្វើការសកម្មភាពច្រើនខែក្នុងគោលដៅដើម្បីចង់បានព័ត៌មានចង់យកបញ្ហាទាំងអស់នេះទៅវិភាគពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយគ្រប់សពទាំងអស់ដើម្បីចេញសេចក្តីសម្រេចមួយដែលឲ្យមានភាពយុត្តិធម៌ដែលភាគីទាំងអស់ទទួលយកបានទាំងភាគីដើមមិនដឹងរដ្ឋវិនិច្ឆ័យទាំងភាគីខាងជនជាប់ចោតបានន័យថាឲ្យត្រឹមត្រូវបំផុតនេះជាគោលបំណងដែលយើងធ្វើការដាញ់ដោលធ្វើការគ្រប់សពទាំងអស់ហើយមានចំណាយពេលវេលាច្រើនគឺក្នុងគោលបំណងនេះហើយដូចជាយើងបានរំលឹកមិញហើយថាពេលវេលាក៏កាន់តែខ្លីអញ្ចឹងសូមលោកបងវ៉ែការថ្លែងការរបស់លោកទៅចំនឹងចំណុចអ្វីដែលយើងបានជម្រាបរំលឹកប្រាប់ឡើងវិញអំពីបញ្ហានានាដែលកប់បីដើមរ៉ូនីនិយាយឲ្យដល់ពាក់ព័ន្ធនឹងបញ្ហានេះសូមអញ្ជើញមកខ្ញុំនឹងបញ្ចប់មុននឹងបញ្ចប់នឹងខ្ញុំចង់និយាយអំពីការដែលលោកកាំងកិច្ចហើយដូចបានបដូរសាសនាទៅកាន់សាសនាគ្រឹះនៅក្នុងសាសនាគ្រឹះឃាតករទី1នៅក្នុងមនុស្សជាតិគឺឈ្មោះកាអាំងកាអាំងនឹងជាកូនអាដាមហើយនឹងអាវហើយនៅក្នុងសាសនាអ៊ីស្លាមនៅក្នុងសាសនាជ្រីហ៍ក៏មានរឿងដូចគ្នាយ៉ាងដែរហើយកាអាំងនឹងបានសម្លាប់ប្អូនរបស់ខ្លួនឈ្មោះអាបែលសម្លាប់ហើយភ្នែករបស់ប្អូននឹងរត់តាមមើលកាអាំងនឹងមិនទៅកន្លែងណាក៏ភ្នែករត់ទៅតាមមើលទៅក្នុងព្រៃចូលក្នុងឡើងលើភ្នំទៅក្នុងសមុទ្រភ្នែកដែលមនុស្សដែលស្លាប់ហើយនឹងរត់ទៅតាមមើលកាអាំងរហូតដល់កាអាំងនឹងឲ្យគេដេកមិនលក់មិនកាត់សុខចិត្តឲ្យគេជីកអណ្ដៅមួយហើយដាក់ខ្លួននៅក្នុងអណ្ដៅនោះហើយឲ្យគេលុបអណ្ដៅនឹងវាទៅជាធ្នោហើយវីកតូរីហ្គូដែលជាអ្នកប្រាជ្ញបារាំងកំណាបារាំងបានសរសេរកំណាបមួយមានចំណងជើងថា La Conscience មនសិការហើយគាត់ទៅសេថាកងតុងនីសៀសងហ្វុងហ្វែមេលឺស៊ូទៀរ៉ាំងលើយអេតេដងឡាតុមបអេរេហ្គាដេកាអាំង
បើសុំបើសុំអភ័យទោសពីអ្នកបងប្អូនខ្ញុំក្របដណ្ដប់លើគាត់ខ្ញុំនៅក្នុងភ្នោះហើយមើលទៅគាត់ភ្នែកនោះសុំទោសណាតែពេលណាដែលគេកប់គាត់នៅក្នុងភ្នោទៅហើយណាគាត់នៅក្នុងភ្នោហើយហើយគេថាភ្នែករបស់ប្អូនរបស់គាត់ហ្នឹងនៅតែតាមមើលគាត់តទៅទៀតអញ្ចឹងទេត្រូវបកអញ្ចឹងគឺថាពេលណាដែលគេកប់គាត់នៅក្នុងដីហើយអាភ្នែកហ្នឹងចូលនៅក្នុងដីតាមមើលគាត់ទៀតខ្ញុំសុំសួរជន់ជាប់ចោលមនុស្ស16000នាក់ភ្នែក32000ក្នុងភ្នែកនីមួយៗយើងមើលឃើញទុក្ខវេទនាសម្បាយក៏មានឃើញវេទនាក៏យើងឃើញមុននឹងអ្នកនឹងយកទៅសម្លាប់គេអាចឃើញទុក្ខវេទនានៅក្នុងភ្នែកអស់នោះគេអាចឃើញសេចក្តីអស់សង្ឃឹមគេអាចឃើញសេចក្តីមិនយល់ហើយលោកកាំងកៃអ៊ីហើយដូចតែបានបដូរសាសនាទៅសាសនាគ្រឹះដែលក្នុងសាសនាគ្រឹះហ្នឹងគេអាចនឹងអត់ឱនទោះឲ្យបានបើបើសិនសាសនាពុទ្ធយើងវិញយើងមានកម្មផលអ្នកឯងធ្វើល្អបានល្អអ្នកឯងធ្វើអាក្រក់បានអាក្រក់ដល់សាសនាគ្រឹះគេអាចអត់ឱនទោះឲ្យបានថាអបមាថាសាសនាគ្រឹះនឹងអត់ឱនទោះឲ្យបានចោះតែភ្នែក32000លោករត់រួចទីពីភ្នែកនោះមើលកាអាំងភ្នែកតែមួយរត់រួចផងសូមអរគុណលោកប្រធានឥឡូវនេះដល់ម៉ោងត្រូវសម្រាប់អង្គជំរះប្រកាសសម្រាប់20នាទីចាប់ពីពេលនេះតទៅរហូតដល់ម៉ោង11ខ្វះ10នាទីសូមអញ្ជើញចូលវិញដើម្បីបន្តដំណើរការសកម្មភាពរបស់យើងដើមរឿងរ៉ាវនេះអាចរកកន្លែងសម្រាប់សំរុំនៅទីនោះហើយនឹងអាចអញ្ជើញត្រឡប់មកកាន់កន្លែងនេះវិញមុនពេលអង្គជំរះចូលកាន់សកម្មភាពទប់សកម្មភាពសូមអញ្ជើញក្រោយឈរ